សួស្តីអ្នកទាំងអស់គ្នាជាទីស្រឡាញ់រាប់អានអ្នកទាំងអស់គ្នាតើអ្នកទាំងអស់គ្នាសុខសប្បាយជាទេថ្ងៃនេះខ្ញុំសូមធ្វើវីដេអូមួយនិយាយអំពីការឲ្យរង្វាន់ខ្លួនឯងម្ដងម្កាលធ្វើឲ្យខ្លួនឯងសប្បាយចិត្តនេះរូបភាពនេះគឺខ្ញុំស្លៀកពាក់រ៉ូបហើយនឹងពាក់ចា៎ណាពាក់ខ្វិលពាក់អីចឹងដើម្បីនាំកូនរបស់ខ្ញុំទៅមួយប្តីរបស់ខ្ញុំគឺទៅមើលកុននៅថ្ងៃសៅរ៍អាទិត្យណាសៅរ៍អាទិត្យហ្នឹងគឺខ្ញុំតែងតែឲ្យរង្វាន់ខ្លួនឯងដូចជាទៅញ៉ាំអីឆ្ងាញ់ឆ្ងាញ់ហើយខ្ញុំមិនមែនធ្វើវារាល់ថ្ងៃទេក្នុងមួយខែហ្នឹងមានតែសៅរ៍អាទិត្យមកមានសៅរ៍មួយឬអាទិត្យមួយណាពួកខ្ញុំទៅញ៉ាំអាហារជប៉ុនឬក៏ខ្ញុំទៅដើរ shopping នាំកូនទៅដើរលេងក្បែរផ្ទះហ្នឹងមិនទៅណាឆ្ងាយទេគឺខ្ញុំឲ្យរង្វាន់ខ្លួនឯងឲ្យខ្លួនឯងសប្បាយចិត្តលួងខ្លួនឯងតែតាមពិតជារៀងរាល់ថ្ងៃគឺខ្ញុំមិនបានទៅទូទៅរាល់ថ្ងៃទៅដើរលេងរាល់ថ្ងៃតែងខ្លួនទៅក្រៅដើរលេងរហូតទេអត់ទេគឺក្នុងមួយខែមានតែសៅរ៍ឬអាទិត្យណាមួយដែលដើរលេងថ្ងៃហ្នឹងគឺខ្ញុំរៀបចំខ្លួនទៅមើលកុនហើយថ្ងៃធម្មតាគឺខ្ញុំដូចជាស្ត្រីមេផ្ទះធម្មតាអញ្ចឹងគឺជូនកូនទៅរៀនទៅយកកូនទៅរៀនខ្លួនឯងខ្លះហើយអញ្ចឹងទៅគឺខ្ញុំប្រើប្រាស់ពេលវេលាចុងសប្តាហ៍បន្តិចបន្តួចហ្នឹងនៅក្បែរកូនរបស់ខ្ញុំហើយនឹងធ្វើម្ហូបឆ្ងាញ់ឆ្ងាញ់ជាការលួងខ្លួនឯងជាការឲ្យរង្វាន់ខ្លួនឯងនិងជាការផ្ដល់ពេលវេលាដ៏មានតម្លៃនៅក្បែរកូនណាហ្នឹងហើយអ្នកនរគ្នាជីវិតស្ត្រីមេផ្ទះគឺគ្មានអីទេមានតែមើលថែទាំកូនឲ្យល្អទៅព្រោះកូនរបស់យើងហ្នឹងគឺជាការទំពាំងស្នោឫស្សីគឺជាអ្នកបន្តវេនបន្ទាប់ពីម្ដាយនិងឪពុកហ្នឹងអញ្ចឹងយើងគួរតែចំណាយពេលនៅមួយកូនឲ្យបានច្រើននិយាយបែបនេះមិនមែនខ្ញុំថាខ្ញុំមិនធ្វើការមិនរៀនអីទេគឺខ្ញុំធ្វើការខ្ញុំរៀនអីដែរប៉ុន្តែខ្ញុំក៏ចំណាយពេលដ៏ល្អនៅជិតស្និទ្ធមួយកូនហ្នឹងព្រោះឥឡូវខ្ញុំសង្កេតឃើញថាសម័យបច្ចេកវិទ្យាវាជឿនលឿនខ្លាំងពេកទៅម្នាក់គឺសៅរ៍អាទិត្យហ្នឹងផ្ដោតទៅលើទូរស័ព្ទលេងទូរស័ព្ទមើលទូរស័ព្ទរវល់ទេទៅមិត្តភ័ក្តិអីរឿងមិត្តភ័ក្តិហ្នឹងគឺយើងអាចនិយាយជារឿងធម្មតាក្នុងការទំនាក់ទំនងក្នុងសង្គមតែយើងក៏មិនត្រូវផ្ដោតអារម្មណ៍នៅមិត្តភ័ក្តិឬក៏លេងទូរស័ព្ទលេងហ្គេមលេងអីច្រើនពេកដែរយើងគួរតែមានពេលវេលាឲ្យកូនរបស់យើងព្រោះក្មេងវាត្រូវការភាពកក់ក្ដៅពីឪពុកម្ដាយខ្លាំងណាស់គាត់តែពួកគាត់អត់ចេះសនំពរអត់ចេះនិយាយទេតែអារម្មណ៍ត្រូវការឪពុកម្ដាយហ្នឹងស្រឡាញ់មើលថែយកចិត្តទុកដាក់ហើយនឹងបង្រៀនពួកគាត់ចំណុចណាទៅដល់ចំណុចណាបដៅពួកគាត់ព្រោះអីក្មេងការគិតរបស់ក្មេងវាតែងតែវិជ្ជមានគ្រប់រឿងទាំងអស់នឹងក្មេងវាមិនដឹងថាកន្លែងណាខុសកន្លែងណាត្រូវគឺវាចូលចិត្តគិតឡើងគឺវិជ្ជមានច្រើនជាងអវិជ្ជមានអញ្ចឹងបើសិនជាពួកគាត់មានគំនិតវិជ្ជមានណាយើងឲ្យគាត់បន្តទៀតទៅប៉ុន្តែបើសិនជាពួកគាត់មានគំនិតអត់ល្អអវិជ្ជមានអញ្ចឹងយើងគួរកែតម្រូវគាត់ណែនាំគាត់អីចឹងទៅអូខេតែប៉ុណ្្នឹងឯងអ្វីដែលខ្ញុំចង់និយាយថ្ងៃនេះគឺអរគុណច្រើនហើយជូនពរអ្នកទាំងអស់គ្នាសំណាងល្អរីករាយថ្ងៃចុងសប្តាហ៍